បាទសូមជម្រាបសួរអ្នកគ្នាចឹងថ្ងៃហ្នឹងគឺយើងមកលេងជាមួយនឹង game ស្ប៉ាញហើយថ្ងៃហ្នឹងគឺខ្ញុំមក show អ្នកគ្នាអំពី hack មួយដែលគឺមានជាមួយនឹង Nishikawa នៅជាប់ជាមួយនឹង Sivo ហើយយើងកុំឲ្យតប៉ែ high load ច្រើនយើងចូលទៅកម្មវិធី hack យើងទាំងអស់គ្នាហ្នឹងហើយហើយដំបូងអ្នកគ្នាគឺខ្ញុំចង់ show អ្នកគ្នាអំពីកីឡាកររបស់ខ្ញុំសិនបាទកីឡាកររបស់ខ្ញុំគឺអត់សូវមានអីច្រើនទេដែលជាមួយនឹង SE គឺមានជាមួយនឹង rank S ចំនួន3គ្រាប់ណា SE អ្នកលើកអ្នកអ្នកបាំងអ្នកបាំងហើយ WS សម្រាប់ WS វិញគឺមានអ្នកនេះអាចមើលបានគឺ Sivo គឺមានព្រលឹងនៅក្រោយគឺ Nishikawa អញ្ចឹងមានថា mode ហ្នឹងគឺវាតម្រូវឲ្យអញ្ចឹងនៅក្នុងហ្នឹងហើយគឺ hack ហ្នឹងហៅថា hack ហើយមាន Isabel មកគ្រាប់ទៀតហ្នឹងហើយអ្នកនេះខ្ញុំតែមើលបានទេបាទហើយជាមួយនឹង MB គឺមានជាមួយនឹងសាំងហ៊ីយុនដែលគេហៅថា Zero ហ្នឹងមានតែមួយហ្នឹងទេ MB គឺខ្ញុំខ្សត់ក្រខ្លាំងមែនតើអញ្ចឹងពេលខ្ញុំត្រូវធ្វើបន្តគឺខ្ញុំចង់ show ណាអំពី mission ឬក៏ rank របស់ខ្ញុំគឺលេងដល់កម្រិតនេះអ្នកនេះអឺ Master V1 ហ្នឹងហើយចិត្តចូល World Player ហើយដែលខ្វះតា3សែនទៀតគឺខ្ញុំចូលបានហើយអូមើលទៅដូចខ្វះ2សែនទេបាទព្រោះឡើង4សែនហើយអញ្ចឹងរឿងបន្ទាប់គឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការលេងថាថា hack នឹងវាដំណើរការដោយម៉េចអញ្ចឹងខ្ញុំចូលវគ្គយកពានតែហ្មងទៅបាទលេងវគ្គយកពានហើយខ្ញុំដាក់ជាមួយនឹងកម្រិត Master បាទកម្រិត Master អូប៉ះជាមួយនឹង Valentine Spike ចឹងប៉ះជាមួយអឺ Nishikawa តែខ្ញុំអត់ខ្វល់ទេសំខាន់ខ្ញុំមាន hack អញ្ចឹងគឺស្រួលលេង OK ប៉ះមួយ Nishikawa នៅអាចមើលបាន OK តោះឥឡូវយើងទៅមើលការប្រកួតរបស់ខ្ញុំទាំងអស់គ្នាអូហូយចូលមកដំបូងគឺថាគេឲ្យខ្ញុំវាយសេវាតែម្ដងអញ្ចឹងអ្នកគ្នាអាចមើលការវាយសេវារបស់ខ្ញុំបានបាទថា mode នឹងវាដំណើរការដោយម៉េច OK អ្នកគ្នាអាចមើលឲ្យខ្ញុំសុំបើកហ៊ីយុនមួយបាទ highlight របស់ហ៊ីយុនចាំខ្ញុំហៅវាយអ្នកគ្នាចាំមើល OK រឿង lag បន្តិច OK អ្នកគ្នាអាចមើលបានបាទគឺ Sivo របស់យើងដូចមិនមែនកម្លាំងរបស់ Sivo បាទកម្លាំងគឺដូចកម្លាំងរបស់អាណាគេផ្សេងមិនហីបាទហើយអ្នកអាចមើលបាន OK នេះស៊ីកបាហប់វាយមួយវាយបានអត់អាចឆ្កែសត OK ឥឡូវដល់វគ្គខ្ញុំវាយវិញហើយមីអូនលើកស្រួលលើកឲ្យសាំងហ៊ីយុនបាល់យើងខ្លាចជាពៃបាល់ពណ៌ប្រាក់ឥឡូវខ្ញុំហប់វាយអ្នកនេះខ្ញុំហប់វាយមួយដួអូហូយបែកអានាងបាត់ទៅហើយទុកមិនជាប់ទេបាទហ្នឹងហើយឥឡូវចាំមើលការវាយសេវារបស់ខ្ញុំបាទចាំមើលការវាយសេវារបស់ខ្ញុំម្ដងទៀតថាអ្នកនេះអាចមើលបានថាម៉ូតនឹងវាដំណើរការដោយម៉េចនេះចាំមើលអ្នកនេះឥឡូវខ្ញុំសុំវាយសេវារបស់លូកាសមួយសិន OK អូយអានេះមិនមែនសេវារបស់លូកាសទេបាទដូចសេវារបស់រ៉ាអ៊ូលទេអានេះហ្នឹងហើយសេវារបស់រ៉ាអ៊ូលដែលហក់ពីចង្ងាយហ្នឹងគឺសេវារបស់រ៉ាអ៊ូលទេហើយខ្ញុំសុំវាយរបស់សេវារបស់លូកាសវិញ OK លូកាសនេះបានលូកាសណាគ្នាអ្នកមើលវាយរបស់លូកាស OK នេះនេះហ្នឹងសេវារបស់លូកាសណាគ្នាសេវារបស់លូកាសបោះបាល់ទៅមុខឲ្យវារត់ទៅក្រោយឲ្យឆ្ងាយខ្ញុំមានសុំវាយមួយទៀតគ្នាខ្ញុំវាយមួយទៀតហើយមើល OK ខ្ញុំសុំវាយសេវារបស់លូកាសមួយទៀតហ្នឹងហើយណាគ្នា OK ណាគ្នាចាំមើលណាគ្នាចាំមើលអូយ211គីឡូម៉ែត្រមិនធម្មតាមែនអូប៉ុន្តែគេថា hack យើងគឺដំណើរការណាគ្នាអញ្ចឹងបើគ្នាចង់ hack អីចាំវីដេអូក្រោយៗចឹងខ្ញុំបរៀនបាទនេះខ្ញុំសុំវាយសេវារបស់ Nishikawa ហ្នឹងហើយសេវារបស់ Nishikawa គឺវាយចឹងឯងបាទអញ្ចឹងខ្ញុំអត់តប៉ែ high load អីទេគឺខ្ញុំសុំចុចយកគ្រាប់តែមកអ្នកគ្នាអាចមើលបតុងខាងលើខ្ញុំបានបាទខ្ញុំចុចយកគ្រាប់ហើយបាទហ្នឹងហើយអាហ្នឹង hack នេះយើងអាចចុចយកគ្រាប់បានវាអត់ទៅលេងយូរទេហ្នឹងហើយបើអ្នកគ្នាចង់អត់លេងអីចង់ចុចយកគ្រាប់អីមិនផ្លែចាំផ្លែឈ្នះទេហ្នឹងហើយយើងចង់ចុចឈ្នះអីយើងចុចយកគ្រាប់ចុចយកចុចយកចុចយកទៅឈ្នះហើយ OK អ្នកគ្នាចឹងវីដេអូហ្នឹងខ្ញុំមានប៉ុណ្្នឹងទេខ្ញុំមក show អ្នកគ្នាអំពីកម្មវិធី hack ហ្នឹងថាវាដំណើរការបែបម៉េចហើយបើអ្នកគ្នាចង់ hack ទេចាំវីដេអូក្រោយៗចាំខ្ញុំបរៀនហើយថាចង់ចេះចាំ comment មកបាទចាំខ្ញុំបរៀនហើយវាស្រួលហើយវាអត់មានអីពិបាកទេអ្នកគ្នាណារបៀប hack ហ្នឹងហើយណាមួយ hack ហ្នឹងយើងស្រួលលេងលិកលេងអីយើងចុចយកគ្រាប់យកយកយកទៅវាអត់ហត់លេងអត់ហត់អីទេអ្នកគ្នាហើយអ្នកគ្នាអាចមើលបាននេះគឺជា menu hack ហ្នឹងហើយ menu របស់ hack ហ្នឹងយើងអាចចុចបើកចុចអីហ្នឹងអ្នកគ្នាអាចមើលបានហ្នឹងហើយ menu របស់វាខ្ញុំភ្លេច show អ្នកគ្នាដំបូងអ្នកគ្នាចឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយអ្នកគ្នាចាំទស្សនាវីដេអូក្រោយបើសិនមានអ្នក comment ចង់ឲ្យខ្ញុំធ្វើអីគឺធ្វើបានហ្នឹងហើយ។